ខណ្ឌរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងថាពុំមានការខាត់ខ្លួនមន្ត្រីរដ្ឋបាលព្រៃឈើនោះទេនាយកខណ្ឌរដ្ឋបាលព្រៃឈើស្ទឹងត្រែងកាលពីព្រឹកមិញនេះបានថ្លែងថាពុំមានការចាប់ខ្លួនមន្ត្រីរដ្ឋបាលព្រៃឈើស្រុកថាឡាបរិវត្តនៅខេត្តជាប់ព្រំដែនឡាវមួយនេះទេសេចក្តីថ្លែងបែបនេះបានធ្វើឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍ពីកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចខេត្តស្ទឹងត្រែងដែលថាកាលពីថ្ងៃទី14ខែមីនាគេបានចាប់ឃាត់មន្ត្រីរដ្ឋបាលព្រៃឈើម្នាក់នៅស្រុកថាឡាបរិវត្តឈ្មោះសំបូរិនដែលបានបើករថយន្តព្យាយាមរារាំងកិច្ចប្រតិបត្តិការប្រដេញចាប់រថយន្តដឹកបាត់ល្មើសព្រៃឈើប៉ុន្តែយ៉ាងណាក៏ដោយលោកឈៀងតូឡានាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងបានថ្លែងថាវាគ្រាន់តែជាការយល់ច្រឡំតែប៉ុណ្ណោះសមត្ថកិច្ចរបស់លោកពុំបានប៉ះពាល់នឹងរារាំងខាងនគរបាលនោះទេលោកថាលោកសំបូរិនគ្រាន់តែបំពេញតាមទូនីតិនិងភារកិច្ចដែលច្បាប់បានកំណត់ឲ្យតែប៉ុណ្ណោះគាត់គឺជាមន្ត្រីល្អដែលបំពេញការងារសកម្មគូបញ្ជាក់ថានៅក្នុងប្រតិបត្តិការបង្ក្រាបរថយន្តដឹកបាត់ល្មើសព្រៃឈើនៅពេលនេះសមត្ថកិច្ចបានចាប់ឃាត់រថយន្តដឹកឈើក្រញូងបានចំនួន2គ្រឿងក្នុងនោះ1គ្រឿងម៉ាក Highlander និង1គ្រឿងទៀតម៉ាក Camry Balance រួមទាំងឈើក្រញូងជាង1ម៉ែត្រគូបផងដែរ